អ្នកទាំងអស់គ្នាសួរខ្ញុំច្រើនមែនទែនអំពីរបៀបបាទដែលយើងធ្វើម៉េចបាទដើម្បី log out ចូល account game Free Fire តាម Facebook ចឹងនេះគឺខ្ញុំមកប្រាប់អ្នកគ្នាគឺវិធីងាយងាយស្រួលស្រួលទេសម្រាប់គ្នាអ្នកដែលគាត់ចេះណាហ្នឹងហើយហើយមួយទៀតកុំភ្លេចជួយចុច like subscribe ដាក់សញ្ញាកណ្ដឹងក៏ដូចជា follow page like page ម្នាក់ផងដើម្បីបានទទួលបានវីដេអូចំណេះដឹងផ្សេងៗក៏ដូចជាការលេងហ្គេមផ្សេងៗអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺយើងធ្វើការមកប្រាប់អ្នកទាំងអស់គ្នាជាដំបូងអ្នកគ្នាឧទាហរណ៍ថា account នេះគឺជា account ចាស់របស់យើងណាយើងក៏លេចមកមើលកន្លែងត្រេ3នេះបាទកន្លែងត្រេ3នេះភាគច្រើននៅខាងនេះអាខ្លះក៏នៅខាងនេះណាគ្នាអញ្ចឹងអ្នកគ្នាចុចកន្លែងត្រេ3នេះមកហើយអូសចុះក្រោមចុចពាក្យថា log out បាទ log out ចេញពី account នោះសិនទៅOK ពេលដែលអ្នកគ្នា log out ហើយអ្នកគ្នាបាទឃើញហើយខាងក្រោមនេះទេបាទខាអាលើនេះគឺយើងត្រូវយកអាលើនេះ other profile នេះបាទចុចទៅនឹងមក OK ហើយបន្ទាប់មកយើងត្រូវការចូលទៅយកជាមួយនឹង password របស់យើងណាហ្នឹងហើយ password របស់យើងមានអីគេខ្លះអ្នកនរគ្នាOK អញ្ចឹងយើងត្រូវការឲ្យ copy មក copy Gmail OK ឬក៏លេខទូរស័ព្ទ account នេះលេខទូរស័ព្ទឬក៏ Gmail ណាហ្នឹងខ្ញុំបញ្ជាក់ហើយអាក្រោមយើង password របស់យើងដាក់មកបាទចឹងកន្លែងហ្នឹងគឺខ្ញុំសុំបិទឯណាអ្នកគ្នាដោយសារឲ្យកន្លែងសំខាន់សំខាន់យើងត្រូវបិទចឹងណាអ្នកគ្នាអញ្ចឹងហើយសង្ឃឹមតែអ្នកគ្នានឹងយល់ហើយហ្នឹងហើយ OK ហើយបន្តមកអ្នកគ្នាចុចពាក្យថា log in មក log in មកគឺវានឹងចូលដល់ Facebook របស់យើងដែលភ្ជាប់មួយ game ហ្នឹង OK ពេលដែលចប់ហើយ OK យើងត្រូវការចូលមកក្នុង game របស់យើងមក game Free Fire របស់យើងហ្នឹងចូលបុបមកយើងត្រូវការ connect ហ្មងអ្នកគ្នា connect ជាមួយនឹងហើយ Facebook នឹងហ្មងចង់ដឹងថាបានឬមិនបានចាំមើលទាំងអស់គ្នាណាចាំមើលទាំងអស់គ្នាOK បន្តមកអ្នកគ្នាចុចពាក្យថាបាទ sign in OK ចុច continue OK ចុច open បាទមកដល់កន្លែងនេះបាទអញ្ចឹងយើងត្រូវការ continue មក OK continue ទៅម្ដងពីរដងមកហើយហើយអញ្ចឹងយើងបានជាមួយនឹង account របស់យើងបាទរួចជាការស្រេចយើងបាន connect ជាមួយ Facebook ហើយអស់ហើយអញ្ចឹងគឺងាយងាយស្រួលស្រួលទេអ្នកគ្នាអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងសង្ឃឹមអ្នកគ្នានឹងពេញចិត្តវីដេអូមួយនេះកុំភ្លេចជួយ like share ម្នាក់មួយប៉ុណ្ណាbye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ។